គេធ្វើអីចោលនេះស្រេចយឺតមកតែអ៊ូប៉ុណ្ណោះនេះអត់ទៅយកទៀតលំមកយកបញ្ញាទៅខ្លួនអស់ចង់កាប់កងនេះឯងលឺនោះមើលគីនេះគឺខ្លាំងចាខ្ញុំអស់កលាក់បងនេះអស់ពូនកំបងណាចាប់គ្រាបលំបានលំដាច់អេត្រីឡងមួយជួយជាងខាងស្អីតិចអេជាងអីនេះកើតចូលចាត់តង់អេគេអាំងទឹកមួយចាំជាមួយអញអេខាងខាងនោះហ្នឹងអាចត្រូវជួយដល់អាងមួយណៃអូបងៗដល់ឡា
គេបាយមើលអីនោះបាយនេះនេះមិនសិលហ្នឹងណាអត់ណានេះណាសត្វណាស់ណាបាយបាយយកទៅណោมือเริ่มมองมันไม่ใกล้แบบนี้เลยมันมองตามกันมองThank you.
តោហាច់អាមស្បាយគីបោះឈ្នះហ្នឹងយកមកជិះមើលខ្ញុំយន់ហ្នឹងThank you.
Thank you.